Chỉ được bọc món ជាពិសួរប្រិមិត្តដែលកំពុងតែទស្សនាការផ្សាយផ្ទាល់របស់សាប្រមានCNU ប្រិមិត្តយើងឃើញថានៅវេលាម៉ោង1បើឈានចូលថ្ងៃអង្គារទី12បើខែមករាឆ្នាំ2021ទេម្ដងដែលខ្ញុំបានតាមមកដល់ផ្លូវម៉ៅស៊ីតុងកែងនឹងផ្លូវបាទកម្ពុជាក្រោមដែលស្ថិតនៅក្នុងសង្កាត់ផ្សារដីពោបាទទី2បើខណ្ឌបាទទូកបរិជនី7ផ្ទាល់នេះទេម្ដងប្រិមិត្តដែលមានមូលនិធិបន្តិចយើងឃើញថាមានបាទម៉ូតូPCX បាទមួយគ្រឿងដែលគាត់បានបើកទៅបុកចំ នឹងពាក់កណ្ដាលបាទកងតើគឺមន្តាល់ឲ្យម៉ូតូPCX នេះគឺខ្ទេចបាទទាំងស្រុងនឹងតែម្ដងហើយចំណែកឯម្ចាស់នៃម៉ូតូវិញបាទប្រិមិត្តយើងឃើញថាមិនមានរោងរបួសធ្ងន់ធ្ងរអីទេបាទរងការខូចខាតតែបាទម៉ូតូបាទរបស់ជនរងគ្រោះបាទតែប៉ុណ្ណោះដល់ឡាយទៀតយើងឃើញថាតាមម្ដាយផ្លូវបាទម៉ៅស៊ីតុងបាទកែងនឹងផ្លូវកម្ពុជាក្រោមនេះយើងឃើញថាមិនទាន់ដឹងថាភាគីខាងណាក្រោមត្រូវទេព្រោះដោយសារតែទី1គឺនៅស្ថានភាពន
stop tay ba prinat ai jeung ko ba ka pun tae ba ko kam chap amitien pi samnak ba pou bichi prot ba jeung neu tam bandoy phleu ba ma si tong kai ne phleu ba kampuchea krom nang dae sathat no knong sakat sa depo ti 2 ba khan tu ko ba rechani prompeing ptoal ni ta mdaong ba chumnai ai ba mchach yon khu kot neu ti tang ni te ba prinat ba ba chlong khiu te bong e pe chlong khiu te ចាំមកតោថាវាជីវទៀវឯងចាំមកតោថាជីវឯងវាឆ្លងឃីវថាអូខេណាចាំមកតោចាំមកតោអរអញ្ញុំពុំពុំបាទប្រិមិត្តដែលកំពុងទទួលសនានេះគឺជាម៉ូតូរបស់ជនរងគ្រោះម៉ាក់ ខាងណាខុសត្រូវក៏យើងអត់តន់ដឹងដែរប៉ុន្តែយើងមើលស្ថានភាពនេះគឺបុកខ្យំនឹងពាក់បាទកណ្ដាពេញទៅវិញទៅម្ដងហើយយ៉ាងណានោះមានតែរងចាំបន្តិចទៀតផងដែរព្រោះទុកឲ្យខាងអាជ្ញាធរពាក់ព័ន្ធក៏ដូចជាខាងជំនាញលោកធ្វើការបាទនៅក្នុងករណីខាងលើនេះបាទខ្ញុំណៃអេម៉ូតូនេះបាទប្រិមិត្តប៉ុន្តែរងការខូចខាតផ្ទៃពីខាងមុខបាទឡើងខ្ទេចតែម្ដង បងប្អូនសូមស្វាគមន៍បាទហើយនេះគឺជាករណីមួយកំពុងតែបកកោការផ្សព្វផ្សាយខ្លាំងមែនទែនតែម្ដងប្រិមត្តតែម៉ូតូភីសេងនេះយើងឃើញថាស្ថានភាពស្មើនេះយើងឃើញថាបើកបរវាលឿនបាទចំណែកឯករណីនេះមានតែម្នាក់ម្នាក់ហ្នឹងគឺបាទចង់យកត្រូវរៀងខ្លួនបាទតែយើងមិនទាន់ដឹងច្បាស់ទេមានតែឆែកកាមេរ៉ាក៏ដូចជាទុកឲ្យខាងអាជ្ញាធរលោកនឹងធ្វើការចំពោះករណីដែលកាត់ឡើងនៃគ្រោះថ្នាក់ចរាចរណ៍នេះតែម្ដង បានគឺជាព័ត៌មានមួយសម្រាប់ចែករំលែកទៅដល់បងប្អូនជាប្រវត្តផងដែរហើយចំណាយឯម្ចាស់កុងតឺន័រនេះគឺគាត់នៅទីតាំងនេះទេបាទហើយគាត់មិនបានទៅបាទរត់បាទក៏ដូចជាគេខ្លួននេះហើយគាត់បានបញ្ជាក់ថាគាត់ធ្វើដំណើរហ្នឹងគឺបាទត្រូវស្តុកប៉ុន្តែម្ចាស់ម៉ូតូក៏យើងក៏មិនទាន់អាចទទួលបានព័ត៌មានពីគាត់ដែរមានតែរងចាំបាទភាគីទាំងពីរបាទធ្វើការចរចាក៏ដូចជានិយាយគ្នាបាទយើងដឹងថាបាទភាគីខាងណាខុសត្រូវផងដែរចំពោះករណីកើត
Phnom Penh ba pek ba le kondal 1AG 0973 ba ព្រមិតសូមបញ្ជាក់ម្ដងទៀតបាទកណ្ដាល 1AG 0973 បាទនេះគឺជាបាទម៉ូតូរបស់ជនរងគ្រោះតែម្ដងបាទហើយចំពោះករណីនេះយើងឃើញហើយបាទការបើកបោកក៏ដូចជាខ្វះការប្រុងប្រយ័ត្នក៏ដូចជាបំពេញស្តុបហើយនឹងករណីផ្សេងៗយើងឃើញហើយប៉ុន្តែចំពោះករណីនេះមានតែទុកឲ្យ ខាងភាគីទាំងពីរបាទគាត់អ្នកធ្វើការចរចាព្រោះដោយសារតែដូចជាពលរដ្ឋមានគ្រាន់តែធ្វើការផ្សព្វផ្សាយក៏ដូចជាផ្ដល់ដំណឹងចែករំលែកនឹងតែប៉ុណ្ណោះបាទហើយយើងឃើញថាកំពុងតែបកកោការផ្សព្វផ្សាយមែនទែនពីសំណាក់
បាទកំពុងតែបកកាផ្សាប់អាក្លាមមានទីនពីសំណាក់បពូវិជាបរតរបស់យើងបាទហើយនៅតាមម្ដាយផ្លូវបាទមកស៊ីតុងកែងនឹងផ្លូវបាទកម្ពុជាក្រមតែម្ដងបាទនៅក្នុងសង្កាត់បាទផ្សារដេប៉ូទី2ខណ្ឌអតុកោបរិធានីប្រំពេញនេះហើយយើងឃើញថាទស្សនភាពក៏ដូចជារូបភាពនេះសំណាងមានទីនតែម្ដងដែលមកចាស់ម៉ូតូនោះគឺគាត់មិនអាចបាត់បង់ជីវិតបាទគ្រាន់តែរកប្រព័ន្ធទីទួចបាទបញ្ជូនទៅកម្មវិធីពីនឹងតែប៉ុណ្ណោះចំណែកឯម្ចាស
ចំពោះករណីគ្រោះថ្នាក់ចរាចរណ៍ចោយើងឃើញថាកើតឡើងជាបន្តបន្តនឹងតែម្ដងហើយនេះគឺជាព័ត៌មានមួយសម្រាប់ចែករំលែកទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលកំពុងតែទស្សនាហើយក៏សូមឲ្យចែករំលែកទាំងអស់គ្នាផងដែរចំពោះករណីកើតឡើងបាទនៅតាមបណ្ដោយផ្លូវមកស៊ីតុងកែនិងផ្លូវមកកម្ពុជាក្រោមនេះចំណែកឯម៉ូតូរបស់ជនរងគ្រោះនោះគឺខ្ទេចទាំងស្រុងតែម្ដងយើងមើលនៅពេលពីក បាទប្រិយមិត្តទូនិកជនដូចខេត្តចាក់ដែរតែម៉ូតូនឹងរអដួលមកបុកជាមួយនឹងបាទនេះគឺជាបាទម៉ូតូបាទប្រិមត្តរបស់ជនរងគ្រោះគឺខ្ទេចទាំងស្រុងតែម្ដងបាទណាតែពាក់ព័ន្ធជាមួយនឹងឡានសញ្ញាវិញគួរតែមានឯកបើនឹងគឺអត់មានសូថាចាំបាទមកជាពូករណីនេះបាទមានតរងចាំតែខាងភាគីបាទទាំងពីរអ្នកក៏ដូចជាអាជ្ញាធរពាក់ព័ន្ធលោកនឹងធ្វើការដោះស្រាយទេបាទចំពោះព័ត៌មានគ្រាន់តែបានផ្សព្វផ្សាយក៏ដូចជាចែករំលែក សម្រាប់បងប្អូនប្រជាពលរដ្ឋបានទស្សនាថានៅក្នុងករណីនេះគឺបាទម៉ូតូបាទបានបុកជាមួយនឹងកង់នេះយើកង់តើគឺបណ្ដាលឲ្យខ្ទេចតែម្ដងបាទហើយឥឡូវនេះយើងឃើញហើយកំពុងតែបកកោការផ្សព្វផ្សាយខ្លាំងមែនទែនពីសំណាក់បងប្អូនប្រជាពលរដ្ឋបាទនៅទីតាំងចំណុចកើតហេតុខាងលើនេះហើយក៏សូមបញ្ជាក់ផង ដែរគ្រោះថ្នាក់នេះបាទមិនដល់ឈាមបាទបញ្ឈានទៅដល់បាត់បង់អាយុជីវិតទេគ្រាន់តែរងរបួសតិចតួចបាទបញ្ជូនទៅកម្មវិធីពីនឹងតែប៉ុណ្ណោះចំណែកឯម៉ូតូនេះគឺឡើងខ្ទេចតែម្ដងប្រិមត្តបាទបាទហើយក៏សូមអរគុណផងដែរប្រិមត្តដែលកំពុងតែទស្សនាការផ្សាយផ្ទាល់បាទរបស់សារព័ត៌មាន CNU បាទហើយសូមអរគុណប្រិមត្តដែលកំពុងទស្សនាផងដែររាល់អភិបិច្ចបាទដែលត្រង់ណាមិនសំរុំក៏សូមអធិស្ឋានក្នុងករណីខាងលើ